ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គ និងចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់អាត្មាភាពនឹងធ្វើការអាននៅបាលីនេះ បើញាតិញោមណាដែលមិនចេះអានអាចអានតាមអាត្មាបាន ពីព្រោះថាភាសាបាលីនេះមិនថាញាតិញោមឬក៏ព្រះសង្ឃទេ កាលណាដែលមិនបានរៀនទេពិបាកអាន អានមិនសូវត្រូវទេឥឡូវអានជាមួយអាត្មាទាំងអស់គ្នា ពាក្យខាងដើមអានថាអត្តណោអត្តណោសន្តានំសន្តានំបោណាតិបោណាតិសោថេតៃតិសោថេតៃតិបញ្ញੰបញ្ញੰធម្មជាតិណា រមែងជំរះសន្តានចិត្តរបស់ខ្លួនឲ្យស្អាត ព្រោះហេតុនោះធម្មជាតិនោះឈ្មោះថាបុណ្យអត្តណោសន្តានំបោណាតិសោថេតៃតិបញ្ញੰធម្មជាតិណា រមែងជំរះសន្តានចិត្តរបស់ខ្លួនឲ្យស្អាត ព្រោះហេតុនោះធម្មជាតិនោះឈ្មោះថាបុណ្យសពទានាងធម្មទានាងជានិតិធម្មទានរមែងឈ្នះអស់ទានទាំងពួង សូមញាតិញោមពុទ្ធបរិស័ទអនុមោទនា។